ជំរាបសួរបងប្អូនគ្នាវិលមកវិញហើយជាមួយនឹងការអានសិភាប្រសាកម្ពុជាដើមនិពន្ធដោយលោក Michael Vickery បងរៀននៅសកលវិទ្យាល័យភូមិវិជ្ជាសរុបក៏ដូចជាមហាវិទ្យាល័យបរាជវិជ្ជាអូខេលើចំណុចបន្ទាប់នេះយើងអានតទៅក្នុងសម្ដែងក្រៅរីព្រះបាទសូរ្យវរ្ម័នទី1នីសតវត្សទី11ដល់12ដើម្បីកុំឲ្យខកពេលយូរយើងចាប់៥ជំពូករឿងតែម្ដង នៅក្នុងសម័យកាលនេះមានការជឿចូលពីសំណាក់ក្រុមអ្នកដំនំថ្មីមកពីខាងជើងភ្នំដងរែកមានការប្រាប់ដូរក្រុមងាមន្ត្រីនឹងការបញ្ចុះដំណែងរបស់អតីតៈក្រុមអ្នកមានដំណែងខ្ពស់ៗដែលគេស្គាល់ដោយឈ្មោះក្រុមងាតេងនិងលូនឬក៏ឡោចជួរគាត់សម្គាល់ថាសំណងស្ថាបត្យកម្មមួយមានមួយចំនួនបានកើនឡើងប៉ុន្តែស្រាលស្រឹកបានថយចុះលំនាំថ្មីមួយចំនួនក្រោយរាជការប្របាទសូរិយោវរ្ម័នទី1ប្របាទសូរិយោវរ្ម័នទី1 បានបង្កើតសន្តិទេពងថ្មមួយបន្តពីសង្គ្រាមជាមួយស្ដេចជ័យវរ្ម័នដែលបានបញ្ចប់រាជវងศ์អង្គរដំបងដែលចាប់ដើមពីប្រជាបតីវរ្ម័នទី2ទោះជាយ៉ាងណាសន្តិទេពងថ្មនេះមានជីវិតរស់នៅបានតាំងមករយៈពេលខ្ពស់បណក់គឺពីរាជប្រជាបតីជ័យវរ្ម័ននិងបុត្រាពីរអង្គរបស់ទ្រង់គឺអធិយតេធទី2និងហសិវរ្ម័នទី3ដែលរយៈធំនេះចាប់ផ្ដើមចាប់ដើមតាំងពីឆ្នាំ1000ដល់មក1080ក្រឡៃមក សម័យកាលថ្មីមួយបានចាប់ផ្ដើមក្រੋਂការដឹកនាំរបស់ព្រះមហាក្សត្រថ្មីដែលមានប្រភពដើមមកពីខាងជើងភ្នំដងរែកហៅដែលប្រវត្តិវិទូបានហៅតាមលោកស្តេចថាសំតៈតវងមហន្តៈមហន្តរបុរៈក្រោយរៀបប្រាក់សូរ្យៈវរ្ម័នទី1មានលិខិតឡើងក្នុងលំនាំថ្មីមួយចំនួនដែលយើងអាចបកស្រាយបានថាគឺជាការប្រ ੱਖ ដូនីសង្គមនិងប្រព័ន្ធរដ្ឋបាល1ចំនួនស្លានជកបានថយចុះក្នុងរៀបប្រាក់សូរ្យៈវរ្ម័នទី1 ក្រុមរយៈពេល47ឆ្នាំមានសាលាច្បកចំនួន97ផ្ទាំងក្នុងនោះភ ieck ច្រើនចរឹកដោយម न्त्री មិនមានព្រះណាហ្វាទីហើយសាលាច្បកទាំងនោះភ ieck ច្រើនជាពិសារខ្មែរក្រុមមុខនោះចាប់ពីរាជប្រ aband ឧទ័យវរមន្ទីទី2ដល់ថរនន្ទ្រវរមន្ទីទី2អរិយកម្ម117ឆ្នាំមានមហាសັດកងរីចំនួន6អង្គក្នុងនោះមានសាលាច្បកតើចំនួន63ប៉ុណ្ណោះហើយសង្តែទាំងអស់ចរឹកដោយពួកម न्त्री យ៉ាងណាមិញកថាខណ្ឌចុះនៃចំណ umon សិលាជ្រឹកនេះបង្ហាញថាឋាននត្រីព្រមសូលសំខាន់ដោយការពីទួសុវ័តសំដោះការពីស័ក្តិព័ន្ធទី12កราวសង្គ្រាមស៊ីវិលក្នុងស្រុកនិងសង្គ្រាមជាមួយចម្ប៉ាប្រហែលជិវរមន្តទី7បានឡើងគ្រងរាជសិលាជ្រឹកប្រាស់របស់ព្រះអង្គមានការប្រឆេទក្នុងពេល27ឆ្នាំមានសិលាជ្រឹកចំនួន62ផ្ទាំងប៉ុន្តែនៅក្នុងនោះជាង30ផ្ទាំងគឺជាសិលាជ្រឹកក្ល័យៗតែមួយជួរ មានឈ្មោះទេពឬឈ្មោះអ្នកដែលទទួលមរណភាពហើយហើយដែលប្រ abhas ជេវរមន្ទី7បានកំណត់ថាជាកម្រិតទេញជាគត់ក្នុងប្រសារបស់ព្រះអង្គការខុសផ្លៃមួយក្នុងសម័យកាលនោះគឺមានសិលាច្រឹកវែងវែងដែលចារឹកដោយក្រម550ហើយសិលាច្រឹកទាំងនោះជាភាសាសំស្ក្រឹតនិងជាភាសាខ្មែរទីក្រោយរយៈពេលប្រមាណ300ឆ្នាំបន្ទាប់ពីការកើនឡើងនៃការប្រាជ្ញាភាសាខ្មែរក្នុងសិលាច្រឹកមហាសក្រកម្ពុជាដ៏អស្ចារ្យមួយអង្គបានងារមកប្រាជ្ញាភាសាសំស្ក្រឹតដើម្បីចារឹកកំណត់ហត្ថលេខារបស់ព្រះអង្គ ២អវសាននៃការគ្រប់ពិសេសទៅលើប្របាជជេវរ្ម័នទី2បរមេស្វរៈគេពុំមានលើកយកប្របាជជេវរ្ម័នទី2ឬក៏បរមេស្វរៈមកនិយាយទៀតទេលើកឡើងតែសិលាចារឹកស្ដុកក៏ធំដែលចារឹកឡើងក្នុងរាជប្របាជអុតិយទិតវរ្ម័នក្នុងសិលាចារឹកគ្រូសាស្ត្រសំខាន់សំខាន់មួយចំនួនតូចដែលបានគ្រប់ត្រួតប្របាជសូរិយៈវរ្ម័នຜູ້មានសិលាចារប្រៃពីគ្រូសាស្ត្រដែរនិយាយថាបុព្វបរៈរបស់គេបានចាប់ផ្ដើមសាសនាណាត់ដៃជាមួយព្រះអង្គទីជាពិសេសក្រោយ បណ្ជីសាវដាសន្តិជប៉ុនទាំងអស់រៀបរាប់ទៅកាន់បុពរអរោសផ្សេងទៅវិញលក្ខណៈប្រហハប្រហែលខ្ញុំនេះដែរខ្ញុំមានស្នាជម្រាបពីកំរំតេងជគត់ដោះរីទៀតទេដំណងជនៅក្រៅរាជប្របាឧត្តយត្តវរម័នប្របិលនេះប្របិលនេះវាលែងសំខាន់ទៀតហើយក៏ប៉ុន្តែក៏មិនងាយកំរំតេងជគត់ដែលខ្ញុំឃើញមានដែលປາປ្រាស់ពីមុនរាជប្របាសយវរម័នទីមួយបែបជាសំខាន់ចំពោះទៀតជាច្រើនប្រភេទខុសៗគ្នាទៅវិញ ក៏ក្រុមមង្គីនីមានឃើញប្រាសាទអំបងចំពោះទីតាំងនៅក្នុងសិលាចារិករបស់ប្របាតជ័យវរ្ម័នទី4ហើយកំរងតេក៏ត្រូវឃើញមានក្នុងក្នុងរាជប្របាតរាជចិនត្រៈវរ្ម័ននៅជ័យវរ្ម័នទី5ប៉ុន្តែមានលិខិតឡើងរឿយរឿយនៅក្នុងរាជប្របាតសូរយៈវរ្ម័នទី1ក៏មកគេបានប្រើការទៅច្រើនឡើងច្រើនឡើងរហូតដល់រាជប្របាតជ័យវរ្ម័នទី7កំរងតេជិកុតគឺជាក្រុមមង្គីនីទូទៅមួយចំពោះទីតាំងទាំងអស់ទាំងអាទិទេពហិណ្ឌូព្រះពុទ្ធព្រះពុទ្ធិស័ ទូមរណភាពដែលពួកគេជាម न्त्री សំខាន់ក្នុងជំរុញក្នុងរាជគុកក្រោយពេលស្រាប់ទៅពួកគេត្រូវបានចារឹកទុកក្នុងប្រសាទរបស់ប្រមាតជេវរមន្ទី7ដែលមានឈ្មោះដើមសម្យកជាមួយឈ្មោះទេប្រោះនិងស្រីប្រពៃនេះសារឲ្យឃើញនៅក្នុងចំលឿដោយទៅនឹងអ្នកតានិងស្រីជាងគ្នាទៅនឹងការប្រាប្រាស់ក្រមមងៀព្រះកំរតាំងអញ្ញាសតមទី7ដែលនៅពេលនោះគេប្រើទាំងចំពោះអតិធិពន្ធឌូព្រះពុទ្ធក្នុងអ្នកតាក្នុងស្រុកទាំងនេះអាចទៅតាំងថាសាសសាសនាខ្មែរតៃមានការសម្យកចម្រុះ ទាំងព្រះកម្មរទេញអាញ់នៅសតវតីទី7ក្នុងព្រះកម្មរទេញជគត់ព្រះកម្មរទេញជគត់ក្នុងរាជប្របាជីវរមន្តី7ដែលគេប្រៅចំពោះជំនឿអាធិទ្ធិធម្មជាតិគ្រប់ប្រភេទ3ការខុសផ្នែកមួយទៀតក្នុងសតវតីទី11និងទី12គឺការប្រាស់បដោមរណានិមនៅមុនរាជប្របាសោជៈវរមន្តី1មរណានិមរបស់ព្រះហាកសត្វទាំងអស់គឺបញ្ចប់ដោយលោកលើកលែងតែមរណានិមរបស់ប្របាជីវរមន្តី2បារមិសវរៈក្នុងជីវរមន្តី4 បរមេស្វារបុត្រប៉ុន្តែក្រោយព្រះបាទសូរ្យវរ្ម័នទី1មរណានិមទាំងអស់មិនចុះដោយបាត់លึกលែងតែព្រះបាទសូរ្យវរ្ម័នទី2បរមវិស្ណុលោកខាងក្រោមនេះគឺជាបញ្ជីមរណានិមស្ដេចទាំងអស់ចំពោះការអដ្ឋមត្តចម្លៃចំពោះការអដ្ឋាទីបាលទាំងនេះដែលយងតាមលោកសិដិជ័យវរ្ម័នទី2បរមេស្វារជ័យវរ្ម័នទី3វិស្ណុលោកអន្តរពរម័នអិស្វរលោកយុសសម្ពរម័នបរមេ សិវលោកហសហរសៈវរ្ម័នទី1រុត្រលោកអេសានវរ្ម័នទី2បរមរុត្រលោកចេយវរ្ម័នទី4បរមឯស្វរៈបតហសហរសៈវរ្ម័នទី2ប្រមលោករាជិន្ទរៈវរ្ម័នសិវលោកចេយវរ្ម័នទី5បរមវីរៈរោបរមវិលៈលោកអុតិយយតតវរ្ម័នទី1ឃ្មៀនមរណនាមចេយវីរៈវរ្ម័នឃ្មៀនវងរណាមសូរជៈវរ្ម័នទី1 និវរណបទអុតិយោទកទី2គ្មានមរណានិយមហាសរស្ៈវរ្ម័នទី3សតៈសេវបទជេវរ្ម័នទី6បរមកៃវលយបទថរនថរនន្តរៈវរ្ម័នទី1បរមមនិស្កកស្កលបទបតថរនត្រៈទី1អកសំតោសូរ្យវរ្ម័នទី2បរមវិស្ណុលោកថរនត្រៈវរ្ម័នទី2មហាបរមនិវរណបទ ជ័យវរ្ម័នទី2គ្មានមរណានីមត្រីភូវនេតតគ្មានមរណានីមជ័យវរ្ម័នទី2មហាបរមសាកຸນបកសាកຸນរបតអិនត្រវរ្ម័នទី2គ្មានមរណានីមជ័យវរ្ម័នទី8បរមេស្វររបតស្រីសិនត្រវរ្ម័នឬក៏សិនត្រសកុតសិនត្រៈជ័យវរ្ម័នគ្មានមរណានីមជ័យវរ្ម័នបរមេស្វរៈគ្មានមរណានីម ច <ion> ម <rapper�> ្ពោ sonos, enfin ះមហាសັດឯខ្ញុំមរណានទាំងនោះប្រហែលព្រោះតែម្យ៉ាងគឺខ្វះសិលាច្រកនីយអំពីប្រះអង្គកំរៃដោយព្រះបាទអុតិយោទិតវរ្ម័នទី1ជ័យវរជ័យវីរៈវរ្ម័នយុសោវរ្ម័នទី2ទ្រីបូណិតវរ្ម័នក្នុងស្ដេចបន្តពីព្រះបាទជ័យវរ្ម័នទី7ចောင်းណាស់មកព្រះបាទអុតិយោទិតវរ្ម័នទី2សារីអរិយាពល16ឆ្នាំក៏សាងប្រាសាទសំខាន់សម្បងជីច្រើននឹងបាននឹងមានសិលាច្រកជីឆាងក្នុងរាជព្រះអង្គតែពុំឃើញមាន មូលនិធិរបស់ព្រះមហាសពនេះចម្លើយបន្ទាប់តើទៅនឹងស្ថានភាពនយោបាយចាប់ពីរាជប្រដាកឧទ័យទិតវរម័នសង្គាមក្នុងស្រុកកាត់មានឡើងជាយូរយូរហើយសង្គ្រាមជាមួយចម្ប៉ាក៏កាត់មានបន្តអត់ជាបន្តផងដែរសិលាជ្រឹកក៏បានកត់ត្រាអំពីមន្ត្រីសំខាន់ផងដែរដូចជាសិលាជ្រឹក K289 ហើយសិលាជ្រឹកព្រះងោកគេបានប្រទេសឃើញនៅជិតបសាបានបួនក្នុងរៀបប្រអងសិលាជ្រឹកនិយាយពីការបះបោធំៗបីដងប្រចាំព្រះមហាសពឹកដឹកនាំដោយមេតប ឆ្លងក្នុងនេះចរុកដំមត្រីអ្នកឈ្មោះសង្គ្រាមអ្នកបានបង្ក្រាបជនភៀយបោះបោះប្រឆាំងព្រះមហាក្សត្រមេតបឈ្មោះសង្គ្រាមនោះបានអះអាងថាខ្លួនសារគាត់សំខាន់តាំងពីរាជប្របាជីវរមន្តទី2ប្រហើយជាពួកគាត់ហើយជាពួកទៀនរបស់នោះពីជាពួកគូបកប្របាក្នុងព្រះបាទសូរយោវរមន្តទី1តាំងពីសង្គ្រាមស៊ីវលចាប់ដំមើដំរីកព្រះអង្គគួរអច្ចរអរំថាជនបោះរបស់នោះបងដែលសង្គ្រាមបង្ក្រាបគឺសិទ្ធិភាពខាងតំបងហើយជំនួបានគិចខ្លួនទៅចម្ប៉ាបន្តពីគាត់ទទួលបរាជ័យ តាមពុតក្នុងរាជកាប្របាទអុតិយាទឹកវរម័នគឺជាការចាប់ដណ្ដើមន័យចំនួនអុបបល័យជាមួយចម្ប៉ារហូតដល់ប្របាទជេវរម័នទី7ជោទីវងគត់ស្នាជើងមួយផ្សេងទៀតនៅជើងព្រៃមានលេខា92បាទរៀបរាប់អំពីមេតបរបស់ប្របាទសយវរម័នទី1បង្ខំជនបះបោឈ្មោះអរជູນនៅភៀកខណ្ឌត្បូងគួរឲ្យចាប់បារម្ភព្រោះជនក្រុមមងីអរជູນនៅសម័យកាលយូរក្រុងមកទៀតគឺជាស្អាចតែក្នុងស្របក្រុមសង្គ្រាមជាមួយចម្ប៉ាបន្តអស់រយៈកាលជាង100ឆ្នាំចាប់លាក់ដ ហរស័កវរ្ម័នទី3ជាព្រះរាជឬក៏ជាព្រះអំណាចរបស់ប្របាទអុតិយាធិទ្ធវរ្ម័នរហូតដល់ព្រះប្របាទចេវរ្ម័នទី7វិគួរចាត់អារម្មណ៍ត្រង់រឿងរ៉ាវទាំងអស់នេះច្រើនបានចារទៅទុកក្នុងសារជាតច្រឹកចម្ប៉ាប៉ុន្តែគ្មានក្នុងសារជាតខ្មែរទេហើយរាជប្របាទហរស័កវរ្ម័នសារជាតច្រឹកចម្ប៉ាមួយបានអះអាងថាពួកគេបានវិលមកកម្ពុជានឹងបានដណ្ដើមយកសភុបបុរា ព្រះរាជាប្រម្ាតអទេយទិតវរ្ម័នយកឃើញថាមន្ត្រីមួយចំនួនបានទទួលក្រមងារថ្មីថ្មីតាំងពីមុននោះគឺជាក្រមងារព្រះមាងស ادت ជាធូលីជឿព្រះកំរតេញអាញ់ប៉ុន្តែទោះជាយ៉ាងណាពួកគេពុំបានទទួលក្រមងារថាវរ្ម័នទេមន្ត្រីប្រភេទនេះ២អ្នកគឺជាយើងត្រាក់បណ្ឌិតនិងវិសិត្រត្រាក់បណ្ឌិតហើយវសិត្រត្រាក់បណ្ឌិតអក្រិនកិនត្រាក់បណ្ឌិតបានបានតបបំរើសន្តតិវងថ្មីមហិនធរៈបរៈក្រោយឆ្នាំ1800 180 ហើយប្រហែលក្រុមមន្ត្រីសំខាន់ផ្សេងទៀតទៀតតាំងពីរាជប្របាតជ័យវរ្ម័នទី2បានបាត់បង់មុខតំណែងឧទាហរណ៍ពួកវ៉ាតឡើងមានទីតានហើយឡើងមានការលើកយកមកនិយាយទៀតហើយតាំងពីរាជប្របាតអុទ័យយតវរ្ម័នទី2ការប្រើឆែកសាលាចុកចុងក្រោយតែមានក្រុមងារវ៉ាគឺខេ208ចរិត្រក្នុងឆ្នាំ1066ការរាជប្របាតហសហរសៈវរ្ម័នរាជវងថ្មីមួយបានឡើងកាន់អំណាចដែលគេឲ្យឈ្មោះថារាជវងមហន្តរៈបរា មានប្រព័ន្ធដើមមកពីខាងជើងភ្នំដងរែកក្នុងទីក្រុងមួយដែលគេហៅថាមហិនត្របុរៈដែលគេពំពេញថាមានទីតាំងស្ថិតនៅទីណាច្បាស់លាស់ទេពួកគេបានបង្កើតសន្តតិវងព្រឹកាថ្មីមួយដែលមានដោយពុំមាននិយាយពាក់ព័ន្ធជាមួយនឹងស្ដេចអង្គមុនមុនដែលចាប់ផ្ដើមដោយប្របាជ្ញីវរមន្តីទី2នោះទេខាងក្រៅនេះគឺជាគ្រោះសាររបស់គេដែលលោកសិដិះបានលើកឡើងនៅក្នុងជាមួយនេះខ្ញុំសូម skip ចោលសូមអត់និយាយឬក៏អានឬក៏បន្ទយល់ទេខ្ញុំគិតថា អាចអរអ្នកឲ្យខ្ញុំមើលខ្លួនឯងឲ្យពេលជួបខ្លួនឯងបានគោសារពីជំងឺថ្មីនេះខ្ញុំឯងមកហានជាមួយអំរំជុំស័ព្ទវតី9រឿងទី10ឬក៏កំរងទាំងជកត់ដល់រីទីពួកគេប្រហែលជាខ្មែរមកពីខាងជើងភ្នំដងរែក2116ដែលមានការរៀបចំបានដលឡៃដោយពួកមានតំណាក់ធំចិត្តសឹកជាមួយប្រមហាស័តនៅអង្គរនីស័ព្ទវតី9ទីប្រហែលព្រះនាមមហាស័តទាំងនោះមួយចំនួន ត្រូវបានគេបំភ្លឺដោយតាមសន្តតិវងស្ដាច់នៅសមស័ព្ទវទី9ទី10ដែរប៉ុន្តែចាំឲ្យណាក៏ប្រណីមស្ដាច់ដំបូងហេរាណៈវរម័នក្នុងសារាជ្រឹកកាម384បានបង្ហាញពីប្រភេទនៅបរាណមួយនៅខាងជើងភ្នំមករ៉េដែរតាមសារាជ្រឹកស័ព្ទវទី6 1របស់កបាទភិវៈវរម័ននិងមហេនត្រៈវរម័នជាភាសាសំស្ក្រឹតបានបង្ហាញថាបងប្អូនចំនួនមួយរូបព្រះអង្គមួយអង្គមានប្រណីមថាហិនត្រៈវរម័នដែរ ជ language... on is ុំមកនេះពុំមានរស្មីក្នុងសាលាជុកផ្សេងទៀតទេមហាសន្ធបុងនៃគ្រូសាននេះដែលចារឹកដែលសាលាចារឹករបស់ទ្រុងបានអានថាគឺជាមហាស័ក្តិអង្គរគឺប្របាជជ័យវរមន្ទី6សាលាជុកព្រះអង្គមួយចំនួនស្ថិតនៅក្នុងសម័យកាលជាមួយគ្នានឹងសាលាចារឹករបស់ប្របាជហារស្ៈវរមន្ទី3លោកសិដេស្បានស្នើថាប្រហែលជាមានចំនួនកាត់ឡើងរាជាពូព្រះអង្គគឺរាជារជ្ជក្បងចាស់និងរាជាក្បងថ្មីហើយប្របាជជ័យវរមន្ទី6ប្រហែលខ្ញុំដែរបានឡើងក្រុងរាជជាមហាស័ក្តិ អង្គកលពុទ្ធប្រកបទីប៉ុន្តែដោយសារមានសាលាច្រករបស់ប្របាជជីវរមន្តទី6នៅប្របាជថរនន្តរវរម័ននៅក្នុងបាយយ៉ងដែលសិនអឹកឆាងឆ្ងាយពីខាងត្បូងប្រហែលជាពួកទ្រុងបានគ្រប់គ្រងតំបន់កម្ពុជាភាគជ្រៅនៅក្នុងមានរៀនមុនខ្ញុំបានលើកយកមកពីភាគខាងជ័យហើយអំពីច្បាប់ស្នងរាជតើស្ដេចអង្គណាមានសិទ្ធិឡើងគ្រងរាជស្នងក្រមហាសសັດពេលប្រះអង្គជោទីបង្កត់ប្រព័ន្ធច្បាប់សម័យអង្គកលទំនងជាងទំនងមិនមែន2-3ដាទៅបុតត្រាទេគឺប្រហែលពីបន្តពីបងប្រុស ពីបងប្អូនប្រុសនិងបងប្អូនជាដូនមួយទាំងអស់ក្នុងចំណោមទៅមួយគ្នាមុនក្នុងចំណោមមួយទៀតគ្រួសារខាងនេះគឺជាឧទាហរណ៍ល្អមួយប្រ abhut ថននត្រៈវរមន្ទី1ជេវរមន្ទី6ក្នុងយុគរាជគឺជាបងប្អូនមកកើតនឹងគ្នាយុវរាជជិះជីបងប្អូនពៅជេវរមន្ទី6គឺជាកូនកណ្ដាលនឹងថននត្រៈវរមន្ទីជាបុត្រច្បងរបស់អង្គគ្រួងមួយងារយុវរាជ552គ.ស.បង្ហាញថាប្រ Ã ងត្រូវក្រុងរាជបន្តពីបេដាជោទីមុនគត់បន្ទាយប្រ Ã ងអាចាត បានរៀមបន្តប្រែអង្គបានឡងស ாய் រីចរួចទៅប្រអងទី2នេះសកុតរៀមច្បងអង្គត្រង់គឺប្របាទថរណនត្រៈវរ្ម័នទី1ក៏បានឡងស ாய் រីចបន្តដូច្នេះប្រពៃនៃស្នងរីរបស់ព្រះ៥ហានស័នมันมันមិនត្រូវតាពីបងប្រុសទៅប្អូនប្រុសទេប៉ុន្តែប្អូនទៅបានឡងក្នុងរីចមុនជាកាលនៃគួរចាប់រំដាច់ទាំងបីអង្គនេះមានភាសាមួយបានប្រ ੱਖ បន្តទៅគ្នាគឺយុវរេតទៅជ័យវរ្ម័នទី6និងទៅថរណនត្រៈវរ្ម័នទី1ករណីស្នងរីដូចគ្នាដែលក្នុងចំនួនមួយជាមួយ គឺឃើញមានពីព្រះបាទសូរ្យៈវរ្ម័នទី2តើថរនន្ទ្រៈវរ្ម័នទី2ព្រះបាទសូរ្យៈវរ្ម័នទី2យើងទៅតាមស្នាជ្រឹករបស់ព្រះបាទសូរ្យៈវរ្ម័នទី2បន្តរហូតមកក្នុងរាជបន្ទាប់ពីសង្គ្រាមនៅបានត្រង់ដែលត្រង់បានកំចាត់គូប្រជែងត្រង់ទាំងពីរនាក់ក្នុងនោះមានអ្នកជិះអពុកមីរបស់ត្រង់គឺព្រះបាទថរនន្ទ្រៈវរ្ម័នទី1ប្រហែលជាស្រីស្ដ្រីនាក់ទៀតរបស់ត្រង់គឺជាទីយីរបស់ព្រះបាទហារស័កវរ្ម័នទី3តាមស្នាជ្រឹកមួយព្រះ ឬកណ្ណរៈបតិនត្រ워ម៉ានឬប្របាក់សូរយៈ워ម៉ានទី2បានបង្ខំទឹកដាយ៉ាងច្បាស់លោះមួយចំនួនពីចំណាប់អរំទៅលើពលនិកម្មក្នុងការវិវត្តទីលើវិស័យនេះក្រោយពីកាត់ដោយអរយៈពេលប្រមាណរីកចង្វងមកព្រះអង្គបានចាប់ផ្ដើមមកកាលចំណាប់ដំណងជីវិតនេតិកម្មនោះឡើងវិញដោយបានជំនួយរីទូត2អង្គឲ្យទៅការប្រទេសចិននៅឆ្នាំ1116ដល់1120ព្រះអង្គក៏បានព្យាយាមធ្វើសង្គ្រាមឈ្លានពានវៀតណាមជ្រឹកច្រើលើកច្រាំងដងនិងបានជោគជ័យដល់លើដល់បានយកតេនីចម្ប៉ាដាក់នៅក្រោមអ នេះអាសមៃដូចម្បាស្ថិតក្នុងក្រមរបស់ដែរបច្ចុប្បន្នស្ថិតនៅវៀតណាមកណ្ដាលក្នុងខန်းតបូងជាការពិតតំបន់តាំងពីនេះគឺជាច្រកចਿੰចចលផ្លូវសមុទ្រយ៉ាងសំខាន់តែគួរឲ្យស្តាយដែលកំណត់ហេតុស្រាជឹកអង្គភូមិបានចាររកឲ្យយើងដឹងពីប្រវត្តិអំពីប្រតិការស្ម័នសម្พันธ์ទាំងអស់នេះទេកាវិទីឬផ្លូវសមុទ្ររបស់ប្រមាតសូយាវរមន្ទីទី2ស្របទៅនឹងទិមមនាំរវាងនយោបាយពាណិជ្ជកម្មចិននិងការរីករាននៃការថ្កោលចុះក្នុងការប្រើព្រួលរត់នៅអាស៊ីខាងនៃ ព្រះរាជាប្របាទសូរ្យវរ្ម័នទី2ជួនការស្ង់តាមដំរាបព្រះទេតឹងឆ្នាំដំបូងនៃរាជវង្សខ័ងដបូងនៃប្រភពដែលមានការពឹងផ្អែកទៅលើតណរណំភលសមុទ្របានជំរុញឲ្យមានការបើកផ្លូវពាណិជ្ជកម្មជាមួយរដ្ឋអាស៊ីគ្នេឆ្លងជើងរីជំពងស្ដែកមុនៗដែលបានធ្វើឡើងប្រសិនបាទព្រះរាជាប្របាទសូរ្យវរ្ម័នទី2នៅពេលនោះក៏ពង្រីកជាយុត្តីមផត២សម្រាប់តណរណំពាណិជ្ជកម្មថ្មីជាមួយជនតែខុសតាំងបន្តិចមិនទុយដែលយើងអាចទុយដែលយើងអាចស្នើលះឡើងបានថាព្រះអង្គពងប្រៅវិធីសាស្ត្របែបរដ្ឋដែលពឹងផ្អែកទៅលើដីកសិកម្មគឺព្រះអង្គ ទូកាវិលលីមពីនក្នុងការកាន់កាប់ដែនតតទៅលើនំទាំងអស់ពារិទ្ធនីតដាល់ឆ្នេរក្នុងច្រកចិញ្ចែង phleu សមុទ្រដែលព្រះអង្គត្រូវការជាងប្រើវិធីសាស្ត្រពាណិជ្ជកម្មតាមតែសមុទ្រដែលក្រោយមកបានទទួលជោគជ័យដោយការទីងដោផលិតផលពីនំដាច់ស្រយ៉ាតដោយការទីងដោឬធ្វើជំនួញឬក៏ដោយការប្រមូលពុនដាររួចទឹកសញ្ជួលផលិតផលនោះតាមផ្លូវទន្លេស្តឹងដល់ទឹកចោរនំដាច់ស្រយ៉ាតជាច្រើនដូច្នេះនយោបាយវិទីទុកដីរបស់ព្រះបាទសូរ្យវរ្ម័នទី2ឈ្មោះទៅឆ្នេរសមុទ្រជប៉ុនវៀតណាមចម្បាពុំ ទទួលបានជោគជ័យដោយសកម្មភាពនយោបាយមួយនៅពេលនោះពុំអាចគ្រប់គ្រងបានអបអរក្រុមថំថេងយ៉ាងនោះបានទីរីឯអំណាចឈ្មោះទីខាងលិចវិញអង្គរប្រជារដ្ឋសាស្ត្រអធិពលយ៉ាងខ្លាំងទៅលឺថៃកណ្ដាលនឹងអេសានដែលជាទឹកដីកណ្ដាលរបស់សមតាអធិពលមហិន្ទរបរៈកះផ្លាស់ប្រដៅប្រជាសង្គមចាប់តាមក្នុងរីប្របាសុយយុរម័នដែលដឹកកាន់ក្រុមងាឡោយនឹងទេងដែលជាមរតកសំខាន់ពីរាជជវងពីរាជប្របាជ័យវរម័នទី2នឹងជាមន្ត្រីកណ្ដាល ដំណ lain ថ្នាក់កណ្ដាលរហូតដល់រៀបប្របាតឧទ័យយត្តិវរមន្ទី2ត្រូវអាចផ្ដាំទម្លាក់ថ្នាក់មុខជាខ្ញុំការផ្ដាំដំណိုင်းពួកលួយនឹងតេងឬកដូនកើតមានឡើងក្នុងរាជការប្របាតសើយត្តិវរមន្ទី2ក្នុងស្រដៅជ្រឹក K32 និង K34 នៅវត្តសាភខ្ញុំជីសូហើយនឹង K336 នៅវត្តជីនៅវត្តភូក្នុងស្រដៅជ្រឹកទាំងនោះលួយនឹងតេងត្រូវអត់គេហៅថាខ្ញុំបម្រើក្នុងស្រដៅជ្រឹក K200 នៅបាត់ដំបងក្នុងរៀបប្រអង្គដដៃតេងជាគូនឹងឃូគូជាអ្នកបម្រើ វ៉ាបមានប្រព័ន្ធគ្លឹកម៉ូនជីទីទេក្រោយរៀបប្របាត់អតិជាទឹកវលម៉ាន់ទី2ឆ្លឡាចុងឆ្លឡាចុងក្រៅដែលនិយាយពីវ៉ាបឃើញមាននៅក្នុង K 208គេពំដែងពីហេតផុននៃការផាសបដូននេះទេប្រហែលជាប្រហែលមានន័យថាសន្តតិវងមហន្តរៈបរៈថ្មីនេះមានបំលងលុបបំបត្តិនៅឥទ្ធិពលវណ្ណៈមនុស្សគ្រប់ប្រភេទដែលគ្រប់គ្រងលឺកាយអាឡៃទេពតៃក្នុងសន្តតិវងចាស់សំណងសពតិកម្មការពត់ស្នាស ស្នាប់ដ ਾਇ ស្ថាបយកម្មសុផានជិងគីរបស់ព្រះបាទសូរ្យវរមន្តទី2គឺប្រាសាទអង្គរវត្តតាមពិតចឹងហើយប្រាសាទមានបង្ហាញចម្លាក់ព្រះបាទខ្សត្រត្មើកបួនដំណើររបស់ពួកមេតបនិងមន្ត្រីថាពោះជិះលើក្នុងដំរីស្រដៀងៗៗបានចារិកមរណនាមរបស់របស់ទ្រង់បរមវិស្ណុលោកនិងឈ្មោះមន្ត្រីនានាដែលជិះលើដំរីដឹកនាំតត។រសាមេតបនិងតតរបស់ទ្រង់មួយចំនួនមកពីនៅបលខាងជើងភ្នំដងរែកនិងថៃភីកណ្ឌាលនេះបញ្ជាក់ថាដំណំទាំងនេះស្ថិតក្នុងការគ្រប់គ្រងរបស់កម្ពុជាជាឧទាហរណ៍ដំណំដូចជា ច -se ៅបកកលល្ងោសៀមប៉ុន្តែគួរក៏គំគល់ថាសៀមក្នុងសម័យចុងនេះពុំមាននេថាថៃទេព្រោះជនជាតិថៃនិរាយភាសាថៃមិនតន់មកដល់ថៃភាសាកណ្ដាលនៅឡើយគ្មានសារាចរវិប្រោពីសំណងសាពតិយកការសាស្ត្រអង្គវត្តព្រឹស័ព្ទស៊ឹងស៊ឹងហងររចនាប័តអង្គវត្តទេដូចជាបេមេលៀបន្តីសំរាយមួយផែកនេះមួយផែកនេះប្រកាន់កំពុងស្វ័យជាដើមដូចនេះប្រសាទទាំងនោះ ត្រូវគឺការធ្វើការសិក្សាដោយเปรียบเทียบរចនាបទសិល្បៈមិនមែនតាមសិលាចារឹកទេសិលាចារឹកចុងក្រោយដែលមានប្រភពព្រះបាទសូរ្យវរ្ម័នមានការបង្ហាញក្នុងឆ្នាំ1145ដល់តាលោកសិដិគិតថាព្រះអង្គអាយកងរាជរដ្ឋឲ្យឆ្នាំ1150ពេលដែលកម្ពុជាច្បាំងជាមួយវៀតណាមសន្តតិវងមហន្តរបុរៈមកពីខាងជើងភូមិអង់រៃបានកងរាជជាមហាសពផ្ដាំពីរាជប្របាទជ័យវរ្ម័នទី6រវាងឆ្នាំ1080 front <oticality> តាដងនេះបានស្គាល់ដងតាមរយៈស្រាវជ្រាវក្នុងប្រាសាទហើយពួកគេបានសាងរំហើយផ្ទាល់បច្ចុប្បន្នសិនលើទឹកដីថៃជាពិសេសប្រាសាទភីម៉ៃភ្នំរូងនិងភ្នំវត្តឬក៏ភ្នំវត្តបញ្ជីសារពសាវតារីកចង្វ ung របស់ពួកគេមានក្នុងតារាងនៅខាងលើចောင်းក្រោតឲ្យលោកស្តេចតាមរយៈស្រាវជ្រាវក្នុងប្រាសាទនេះដូចខ្ញុំបានលើកឡើងក្នុងមេរៀនមុនមុនប្រជាជននៅខាងជើងភ្នំបងរៃគឺជាផ្នែកព្រមតាមានស្រាវជ្រាវនីតិសាស្ត្រទី9បានបង្ហាញពីភាសាខ្មែរប៉ុន្តែមានអតិពលម៉ូត ឯ process នាមលក្ខណៈ copy ខ្ញុំបានកម្ពុជានៅភៀសាត្បូងភ្នំដងរែកស្រឡាចភៀសាខ្មែរនៅមងដងមានមានយ៉ាងឈ្មោះស្ដេចនឹងមន្ត្រី copy ស្រឡាចអង្គរភីម៉ៃស្រឡាចចាស់ជាងគេនៅភីម៉ៃគឺសិទ្ធិក្នុងរាជការប្របាសូរយៈវរ្ម័នទី1 K593 មួយផ្នែកជាចារឹកជិះភៀសាខ្មែរមួយផ្នែកទៀតជាភៀសាសំស្ក្រឹតផ្នែកសំស្ក្រឹតបានមកឲ្យមានការគ្រប់បូជាឈ្មោះប្រេសអេសអូតែផ្នែកខាងខ្មែរបានមកឲ្យមានការគ្រប់បូជាដកប្រពុទ្ធសាសនា សារាចរណ៍នេះគួរចាប់រំដែរព្រោះការប៉ះប៉ះឆ្នាំស័កដូចជាមួយស័កសារាចរណ៍ភាសាភីម៉ៃសំខាន់ជាងគេគឺ K300 97ចារកសត្តាជីភាសាផ្នែកនៃការប៉ះឆែកសក1031ត្រូវនឹងគឺសក1109សារាចរណ៍នេះចាស់ឡើងនៅបរោះម្នាក់ហើយជាស្ដាច់ត្រាញ់ឬជាទុយតៃមើអង្គក្រុមងាររបស់គាត់គឺវរៈកម្មរត្នៃអាញ់3វិរេនត្រាវិរេនត្រាធពតីបរម័នឆោកឆោកកអុគលឬក៏ឆោកបកល ជាគូជីគឺជាគុំឈើវកលគឺជាប្រភេទឈើដាក់មួយដើមសូមមើលមួយចំណុចក្រឡោនេះអ្នកស្រីពើសាព្រោះក្នុងវចនាក្រមលោកក្នុងសៀមគឺជាឋានតរណានរបស់ប្រហែលជាឈ្មោះស្រុកមួយដែលគេក៏សាងប្រាសាទព្រះសាភីមឯនៅទីនោះឆ្លាលចរិកនយាយថាគាត់បានកសាងក្រុមងតេងជគត់ត្រៃលោកវជ័យដែលជាសេនាប្រ đãi របស់ក្រុមងតេងជគត់ភីវិមាយក្រុមងតេងជគត់វិមាយជាទីបចំបោះនៅឯនោះឯក្រុមងតេងជគត់ត្រៃលោកវជ័យគឺជាទីបរងសេនាប្រ đãi របស់ក្រុមងត ជំពូកទាំងនេះបង្ហាញថាសាសនានៅទីនេះនេះពេលនោះគឺប្រពុទ្ធសាសនាមហាយានប៉ុន្តែលក្ខណៈពិសេសនៃប្រពុទ្ធសាសនាមហាយានខុសពីប្រពុទ្ធសាសនាមហាយានរបស់ប្របាត្រជេបរមណ្ឌទី7ប្រុមទាំងខុសពីប្រពុទ្ធសាសនាមហាយាននៅចម្ប៉ាក្នុងវៀតណាមហើយពាក្យភីមាយបច្ចុប្បន្នខ្លៃមកពីពាក្យបុរាណវិមាយៈចង់បញ្ចប់នៅសាលាជ្រោះបាននិយាយថានៅក្នុងឆ្នាំ1034 នៅក្នុងមហាសក្ត្រាចឬក៏1112នៃគ្រិស្តសក្ត្រាចបុនក៏សាននៃកាសាទៅនេះឡើងបានឧទិដ្ឋបាយដល់ប្របាទតេងថរនត្រៈវរមណ្ឌេវទី1ដែលពេលនោះប្រអងគឺជាប្រាសាទមហាស័តអង្គកសិលាជុងនេះបាននិយាយថាបាននិយាយអំពីបត្រីរបស់វីរេនត្រាធិបតីវរមណ្ឌដែលមានប្រនេមថាតេងដូនប្រសាញដែលបានប្រគេនថ្វាយដល់វាយដល់ប្រាសាទសូមក៏សំគាល់ថានៅក្នុងសម័យអង្គកក្រុមមងាតេងដូនជាទូទៅនិយាយថាដល់ស្ត្រៃដែលមានឋានៈខ្ពស់ដែលជាច្រើនជាមហាសេះឬក៏បត្រីប្រាសាទមហាស័ត ក្រៅពីមកទាសាជ្រឹកពីមន្តី8របស់ប្រពៃអាចីវរមន្ទី7មានការបប្រឆេទមហាសក្ត្រៃ1108ឬក៏គឺសក្ត្រៃ1184បានជ្រឹកឡើងនៅភីបាយដែរភុំរូងសក្ត្រៃជ្រឹកភុំរូង KB 384គឺជាសក្ត្រៃសំខាន់ជាងគេដែលបានផ្ដោតនៅក្នុងបញ្ជីសន្តតិវងប្របាសូរ្យវរមន្ទី2ដែលលោកសេដបានរៀបជាតារាងឲ្យខ្ញុំបានក៏បានផ្ដោតជិះនៅទំព័រខាងមុខខាងលើរួចឲ្យដែរ ស្រាជុងនៅនេះបានបន្តព័ររីអំពីគូសារីជុំផ្តរបស់ប្របាក់សុយយាវរម័នទី2ដែលលោកសេដេមិនបានយកទៅប្រើទីនេះខាងក្រង់នេះសូមខំសំគាល់ឈ្មោះដែលនៅហារិណៈនៅខាងមុខបើប្រាស់អំងងក្នុងគូស័ព្ទនេះមានឈ្មោះថាហារិណៈវរម័ននិងហារិណៈរស្មីហើយមនុស្សចុងក្រោយមកអោះម្នាក់មានឈ្មោះថាហារិណៈដែលជាភាសាសំស្ក្រឹតមានន័យថាមី យាハរេណៈវរម័នមុននោះមួយផ្សេងទៀតក្នុងស្នាជកាងារចង់សត្វទី6ត្រូវជាក្មួយប្របាក់ភិវៈវរម័នទី1ក្នុងមហេន្ទ្រវរម័នដូចនេះប្រណព្រះនាមហារេណៈចំពោះព្រះអង្គទំនងជាប្រពេនៃចំណាស់មួយនៃភៀកខាងជើងតកតឹងនឹងការបច្ច័យឆ្នាំសត្វការបច្ច័យឆ្នាំសត្វនៅបច្ចុប្បន្នតាំងពីជាង5500ឆ្នាំ500ឆ្នាំមកហើយផ្នែកនៅថៃបានរាប់ឆ្នាំជាមួយសត្វមួយក្រុមមាន12នៅកម្ពុជានិងថៃអឌ្ឍជៀ ក្រុមសត្វទាំង2ជုပ်ជំនួសឆ្នាំហើយឆ្នាំ1មានឈ្មោះសត្វដូចជាឆ្នាំឆ្កែឆ្នាំគោឡាក់ក្រុមសត្វទាំង2នេះរាប់សារចុះសារឡើងដដាយដដាយសត្វទាំង2នេះមានកណ្ដោគោខ្លាទន្សាយនៀកអូសសេះពពែស្វាមំឆ្កែជ្រូកប្រពន្ធដើមនៃសត្វទាំងនេះគឺគេមិននៅច្បាស់ល្អទេប៉ុន្តែឈ្មោះសត្វទាំងទាំងខ្មែរនិងថៃបានបង្ហាញថាឈ្មោះទាំងនោះត្រូវបានគេប្រាស់ប្រាស់តាំងពីយូរយាមកហើយ ដែលអង្គការអង្គការមានការປັບປຸງប្រព័ន្ធឆ្នាំសັດນີ້មានការបច្ឆេទសកៈឬក៏មហាសក្រាយ914ហើយបេសកត ूत ចិននោះជិតតែខាន់បានគាត់ត្រាមពីការປັບປຸງឆ្នាំទីនោះនៅអង្គនីយសាសនាវតី13ដល់ປັບປຸງឈ្មោះសັດនោះបន្តឆ្នាំសັດទាំងនោះខ្លះមានលិខិតឡើងនៅក្នុងសារច្រករហូតដល់សតវតី13ក្រៅមកមកគេປັບປຸງយ៉ាងច្បាស់លាស់ហើយបន្តមកនោះគេក៏ឃើញមានការបច្ឆេទក្នុងអเอกสารណាមួយដែលគ្នាឆ្នាំសັດដែរជឿនេះទៅទៀតប្រព័ន្ធឆ្នាំសັດនេះពុំប្រែប្រួលទេតាំងពីដើមរហូត ដោយបង្ហាញនៅលំដាប់ឆ្នាំទី12ត្រូវបានគេរកវលសាចុះសាឡើងរ៉បសតវត្សលោកសដែសជឿថាឈ្មោះសតទាំងនោះផ្នែកខ្មែរមកពីភាសាមឿងពីខាងជើងប្រទេសវៀតណាមរយៈសតវត្សទី8និងទី11ភាសាមឿងមានទម្រង់យ៉ាងច្រើនស្និតទៅនៅភាសាវៀតណាមហើយភាសាវៀតទូសម័យថ្មីនេះក៏បានច្រើនទូថាថាចតុថាវិនមឿងជាមុខធាននេះភាសាម៉ូនខ្មែរ ដើម្បីជាលំសដែងធ្វើការប្រៀបធៀបឆ្នាំសັດខនងភាសាខ្មែរនិងថៃជាមួយនឹងភាសាមឿងជាការត្រឹមត្រូវក៏ដោយក៏ប៉ុន្តែឈ្មោះទាំងនោះត្រូវបានមួយចំនួនត្រូវបានគេផ្ទះឃើញក្នុងភាសា common ខ្មែរដីទៀតហេតុនេះខ្ញុំគិតថាឈ្មោះទាំងនោះមិនមែនជាខ្មែរខ្ជីមកពីមឿងទេប៉ុន្តែគឺជាឈ្មោះតាំងពីយូរមកហើយដែលចេញពីភាសាមន់ខ្មែរបរាឈ្មោះទាំងនោះមួយចំនួនត្រូវបានគេដឹងតាមមាគធៀងនេះទាំងឡាយនៃភាសាមន់ខ្មែរហើយមួយចំនួនទៀតបានបាត់ទៅហើយខ្មែរបានបាត់បង់ឈ្មោះទាំងនោះស្ទើរតែទាំងអស់ឈ្មោះជាភាសាខ្មែរទីទុទៅនឹង ភាសាម៉ុនខ្មែរមានតែខាលនិងបបែប៉ុន្តែសូមមើលតារាងខាងក្រោមលោកខ្ញុំបានជុំអង្គជីឈ្មោះសัตว์ជាភាសាម៉ុនខ្មែរឈ្មោះ11ក្នុងភាសាម៉ុនខ្មែរមួយចំនួនពាក្យឆ្នាំរូងសំកោសัตว์នៀកហើយពាក្យកំចៃ២ចិនជាពាក្យកំចៃមក២ចិនហើយនេះពុំចាំអាចលឺម៉ុនជីទេឈ្មោះផ្សេងទៀតមិនមែនជាពាក្យចិនទេប៉ុន្តែជាពាក្យម៉ុនខ្មែរដែលយើងមិនមិនមែនជាពាក្យម៉ុនខ្មែរទេគឺជាពាក្យក្នុងតំបន់អាស៊ីខាងក្រៅពាក្យបុរាណ២ដែលត្រូវបានកត់សារទុកតាមភាសាចាចរគឺឆ្នាំពូ ឆ្នាំកាយហើយឈ្មោះមួយឈ្មោះហុងតារាងពិសេសពីបាត់សេសេជាអសោខ្មែរដូច្នេះសូមជុំមតាមជីពាករមាំងតាំងលំដប់ខាងក្រៅអូខេនៅក្នុងនេះអឺខ្ញុំសូមរៀបរាប់តែខ្មែរទេឯនេះគឺអីគេខ្មែរនិងកាល ENDAR month Viet khasi mon anis muong muong nang mueng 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 okay ខ្ញុំសូមអានត្រឹមតៃនេះតែក៏ថាអឺគូបនេះប្រហែលស្គាល់ហើយជូតឆ្លៅខាថោះភាសានេះមកមីមកម៉ែវកប្រការចោកៅអញ្ចឹងខ្ញុំក៏ថាគូបនេះប្រហែលអាចស្គាល់អស់ហើយអញ្ចឹងខ្ញុំសូមអត់អានតែម្ដងទៅអូរំឡង គួរឯកចក្រមការប Ạ ឆាត់ឈ្មោះឆ្នាំស័កតាំងនេះក៏ធ្លាប់ឃើញមានណាស់នៅក្នុងសារាចរឹកអង្គរគ្មានសារាចរឹកអង្គរតិក្រោយសម័យអង្គរក្នុងសតវត្សរ៍ទី15អរ14ឆ្នាំស័កតាំងនោះឃើញឃើញមានច្រើននៅក្នុងសារាចរឹកក្នុងពងសាវដាខ្មែរនិងថៃជាទូទៅឈ្មោះស័កតរអានគេប្រាប់ឈ្មោះជំនួសពីអ្នកខ្មាសដែលមានន័យថាជាដើមសញ្ញានៃរិស័យចាក់ប៉ុន្តែក្នុងប្រព័ន្ធការប Ạ ឆាត់ខ្មែរនិងថៃ សម័យក្រង្គរមានន័យថាត្រឹមត្ស័ពឆ្នាំស័តប៉ុណ្ណោះឆ្នាំស័តមានតែនៅក្នុងស្រាច្រឹងជាភាសាខ្មែរទេគ្មានក្នុងស្រាច្រឹងគ្មានក្នុងភាសាសំស្ក្រឹតទេជាឧទាហរណ៍លេខបំផុតរបស់ខ្ញុំប្រទេសគ្រឿងក្នុងស្រាច្រឹងមាន K351 K618 K953 K830 K880 K470 K413 K988 មានតែឧទាហរណ៍ប្រមាណច្រើននេះប៉ុណ្ណោះដែលខ្ញុំເຄີຍមាននៅក្នុងស្លាយស្រុកសម័យអង្គរដូចនេះសិលាឆ្លាក់ពីជាច្រើនមិនប្រហែលមានការប khắc ឆ្លាក់ឆ្នាំសតវតីជាឧទាហរណ៍ពុំមានការប khắc ឆ្លាក់ឆ្នាំសតវតីក្នុងស្លាយស្រុកជាភាសាបាលីក្នុងផ្នែកក្នុង K754 ដែលចារឹកឡើងក្នុងគ្រឹះក្នុងមហាសក្ត្រៃ1230ឬក៏គ្រឹះសក្ត្រៃ1308ដែលជាស្លាយស្រុកសំខាន់ក្នុងដងរបស់ស្ដេចប្រាប់ដែលជាបានប្រាប់ភាសាបាលីហើយក៏ជាលើកដងដោយព្រះមហាសង្ឃត្រពុទ្ធសាសនាថេរវាទ អ <laughs> ្នកខ្លះក៏បានស្នើថាការប្រជែងឆ្នាំសត្វត្រូវអង្គៀបរ៉ះជឿរឿយនៅក្នុងដំបងក្នុងស្រាជោគជីភាសាខ្មែរនៅខាងជើងភ្នំដងរែកដែលភៀកកណ្ដាដែលស្ថានទភិកណ្ដាប្រទេសថៃនិងនិងថៃនៅឧបទ្វីបដែលពេលនោះប្រជាជនខ្លះຮູ້នៅក្នុងក្នុងផ្នែកខាងលើមានស្រាជ្រង៤មកពីតំបន់នោះប៉ុន្តែជាឧទាហរណ៍ដំបងបងអស់ពីនៅខាងលើគឺទឹកដីកម្ពុជានីសម័យអង្គរនៅមុនសន្តិភពមហន្តរបរៈដែលមកពីខាងជើងភ្នំដងរែកដូចនេះ ខ្ញុំអានពីបានថាតើទំនិញត្រឡប់នេះប្រើជិះមកពីកន្លែងណាបាននោះទេស្ដេចមហន្តរៈបរៈនៅអង្គររាប់ឯតូភីច្រាមបានក៏បានចាត់ទុកសំតៈទៅក្នុងមហន្តរៈបរៈថាបានឡើងសំរិទ្ធជាមហាស័ក្តិចាត់ពីរៀបប្របတ်ជ័យវរមន្តីទី6ដល់ជ័យប្របတ်ដល់ជ័យវរមន្តីទី7ក្រៅប្របတ်ជ័យវរមន្តីទី7មានការអាប់អោចច្រើននៅក្នុងប្រទេសសាសនាប្រពៃណីក្នុងរដ្ឋបាលទូជាមហាស័ក្តិស្ថិតនៅក្នុងខ្លួនសាននៃយវងតែមួយក៏ដោយហើយប្រវត្តីតូទាំងនោះខ្ញុំបានប្រើឈ្មោះមហន្តរ ចម្ពោះព្រះស័ក្តិទាំងនោះទេប្រហែលសំបីតែប្របានជ័យបរមណ្ឌទី7ក៏គេគុំចាត់ទុកព្រះអង្គថាជាក្រុមហិនត្របរៈដែរព្រោះវិញជីសន្តិទេវងដែរព្រះអង្គសរសេរចម្ពោះខ្លួនឯងចម្ពោះត្រង់ផ្កាស់គឺខខគេឬក៏ខខគ្នាហើយការនោះពូច្បាស់នោះទេតើសន្តិទេវងមហិនត្របរៈមកកាន់អង្គតឲ្យវិធីណាដោយសំក្រៀមក្នុងការឈានពីនឬជាការផ្លូវមកដោយសន្តិវិធីសញ្ញានៃការហាប់ដោដោយសន្តិវិធីមួយគឺក គឺយើងមានកំណត់ហេតុរបស់ម न्त्री ពុះពុះមួយចំនួនពីគ្រូនឹងពីគ្រូសាបានចាក់ដំសកម្មភាពក្នុងរៀបប្របတ်សុយោជវរមន្ទី1ឬក៏ឧទេយយទឹកវរមន្ទី2នឹងជាម न्त्री ដែលបំរើសអ៊ិចមហន្តរៈបរៈមានម न्त्री ម្នាក់ឈ្មោះថាទិវីកដែលបានបំរើតាំងពីរៀបប្របတ်ឧទេយយទឹកវរមន្ទីមានទួលនទីជាម न्त्री ទួលខាទទួលការខុសត្រូវលើសិបិតលឹងក្នុងប្រសាទកណ្ដាល នៅនៅតែបន្តជឿមន្ត្រីសំផាំងក្នុងរាជប្របាទសូរ្យៈវរមន្ទី2ក្នុងរាជប្របាទជ័យវរមន្ទី6ក៏គឺជាព្រះកុរុដែលមានឈ្មោះជិបនៅកថាទិវិកមបណ្ឌិតហើយប្របាទសូរ្យៈវរមន្ទី2បានប្រទានក្រមងារប្រហាមហាស័ក្តិឲ្យគាត់ថាធូលីជឿមន្ត្រីប្រភេទនេះអ្នកទៀតគឺវីរៈវកន្តរៈវរមន្ដវកន្តរៈបណ្ឌិតឈ្មោះរបស់គាត់មានឈ្មោះរបស់គាត់នេះមានក្នុងបញ្ជីមន្ត្រីរបស់ប្របាទជ័យវរមន្ទី6នៅក្នុងប្រសាក្រវ៉ាន់ ក៏ក៏បានចាប់ផ្ដើមបម្រើការតាំងពីរាជបលបន្ទាយឧទ័យយតិ្តវរមន្ទីទី2ដែលហើយត្រូវបានប្រះអង្គផ្ដោះក្រុមមងងារឲ្យរួចថាជាធូលីជើងក្រុមតេងអញមន្ត្រីទី3មានក្រុមងងារដូចគ្នាដែរគឺលោកជាជិនត្រៈបណ្ឌិតដែលមានអំណាចជារដ្ឋមន្ត្រីរបស់ប្រមាត់សុយាវរមន្ទីទី2នឹងឧទ័យយតិ្តវរមន្ទីទី2ប៉ុន្តែគ្មានកំណត់ហេតុនេះយឹមពីគាត់ទេក្នុងសំរេចការរាជវង្សស្អាតមហន្តរៈបរៈមកយ៉ាងប្រហែលគាត់ទទួលមករាជភាពទៅហើយទំនិញទំនងរបស់អង្គឡងមហន្តរៈបរៈតាំងពី قوم ロン قوم ตอนដឹងថាមហន្តរបរៈសិទ្ធិនៅកន្លែងណាទេទោះបីជាមានការស្រនឋានថាសិទ្ធិនៅកន្លែងណាមួយនៅខាងជើងភ្នំបងរែកក៏ដោយតែយើងដឹងដល់របៀបណាថាមហន្តរបរៈសិទ្ធិនៅខាងជើងភ្នំបងរែកហើយគូសាសរីជាពងមហាសត្វដែលចាប់ផ្ដើមរៀបប្របាក់ជាបរមបន្ទីទី6យឺមកពីទីនោះដំបូងគឺដោយសារឆ្លាក់ចក្រសំខាន់មួយតែយើងពីគូសាសរបស់គេថាសិទ្ធិនៅខាងជើងភ្នំបងរែកនៅប្រសាភិម័យព្រំរੂនឹងនុំវ័នហើយក៏មាននៅសាលាចរិតបានថាបានឋាត់ដែរ នៅជិតវត្តភੂនពីខារច្បងតំបងប្រទេសឡាវក្នុងរជ្ជកាលប្របាទសូរ្យវរមន្ទីទី2មានផុសតាំងផងដែរនៅក្នុងការពិភាក្សាទៅនឹងឈ្មោះនៅក្នុងប្រសាទភាម៉ៃក្នុងក្នុងរូងជាមួយឈ្មោះនៅថៃដែលគេបានសរសេរនៅថៃប្រវត្តិសាស្ត្រអង្គរនៅចម្លាក់ប្រាសាទក្រឡោតទាបនៅតាមជើងចੰងនៅថៃយើងអាចមើលឃើញប្របាទបរមិសណុខលោកហើយហំដោយមន្ត្រីថាខួង19នេះជីកលើដំរីក្នុងដំណើកជិះក្បួនមន្ត្រីម្នាក់ក្នុងឆ្នាំនោះមានដូចគ្នានឹងវេរិនត្រាថាបតីវរមន្។នៅចៅ បកគលដែលជាមន្ត្រីសំខាន់ក្នុងម្នាក់ក្នុងសិលាចារឹកភីមៃហើយម្នាក់ទៀតឈ្មោះរីជេនត្រៈវរម័នដែលជាដែលបានមានជាស្អែកអង្គរទេមាននៅក្នុងសិលាចារឹកភ្នំរូងមានបរិបាពីរក្រុមផ្សេងទៀតដែលមកពីតំបន់នៃស្ថិតិនៅថៃភ ieck ណ្ដាទឹកដីថៃបច្ចុប្បន្នគឺជាទីហេតុមកពីលពូក្នុងការដណររបស់ស្រីសិង្ហវរម័នស្រីចៃសិង្ហវរម័នហើយទីហេតុមកពីទៀតគេហៅថាសាជាមគុក សូមកត់សម្គាល់ថាក្រុមវិទ្យាសាស្ត្រសង្ហវរម័នគេស្គាល់តាមរយៈសារាចរខាងជើងភ្នំបងរេនាសតវតី7ឬទី8ហើយកម្ពុជាເຄີ й មានប្រាសាទមួយនៅពីខាងជើងភ្នំបងរេឈ្មោះថាប្រាសាទកណ្ដប់ឈ្មោះនេះវាក៏ជាក្រុមវិទ្យាសាស្ត្ររបស់អ្នកកម្មណំឡៃក្នុងស្រុកដែលស្នើខាងឆ្វេងដែលស្នើខាងដែលស្នើឆ្ងាយពីខាងជើងតាំងពីរອບសតវត្សមុកហើយបាទអឺខ្ញុំសូមបញ្ចប់ត្រឹមនេះត្រឹមនេះរងចាំជួបគ្នានៅវេលាក្រោយ នៅក្នុងមេរៀនថ្មីតាក់ទងជាមួយនឹងប្របាត្រជ័យបវរមាទី7តាមពេលវេលាណងម៉ោងដល់ដាច់សូមអគុណសូមជម្រាបលា